វាយវាយណាវាយផ្លាច់ប្លាយប្រាប់ហើយទៅឥឡូវធូរបងព្រោះបានពីរលែងពិបាកហើយគាត់ថាមកវាយអញ្ចឹងយូរតែមកទេដល់មកហើយមកហាត់មួយម៉ោងកន្លះអីហ្នឹងហើយវាលឿនទេបងកាមុនវាយជំនាន់ផ្ទះងោលនោះគាត់នោះនៅដឹកស្រូវដល់អញ្ចឹងអ្នកឯងបងអើយយប់មកយប់មានបានដេកបានពួនទេហើយលងកៃភ័យហាត់ជាងទីនោះបងលងកៃភ័យហាត់តាន់តាន់ទៅអូអាកូនបោកទូជើងនោះអីបងបាទហើយនឹងទៅនោះទៅត្រៃអបព្រឹកចាប់ត្រៃញ៉ាច់តើខ្ទេចភ្លឺបាត់អីទេបងបានមកខាងហើយចូលជ្រោមមួយហើយអូហើយជ្រោមមួយហើយអរគុណ
ហ្នឹងឯងច័ន្ទฮะThank you.
ហាត់អីប៉ុណ្ណឹងដែរហ្នឹងចាំអូយស្មានតាជាប់តាបន្លាស្មានតាជាប់បន្លាហ្នឹងបាទបើតានេះមកតាបាននេះមួយដែរវាបាយពួកឯងទៅប្រាប់ហ្នឹងជាប់បន្លាដែរណែតោះពួកឯងទៅប្រាប់គាត់ឡងទៅបាយមុនបាទតែលឹងបាត់អីទេបងMm-hmm.
េយកចានត្រាទៅលិចyou are not too much